ដិតលោកគ្រូធម្មបណ្ឌិតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ថ្ងៃនេះគឺកូនបើបងណោះហ្នឹងហើយកូនបើសំដែងធម៌នេះច្រើនឲ្យតាហាចិត្តដល់ក្បាលមីក្រូបេះដូងលោតទៅដល់លើអស់ហើយខ្ញុំព្រលឹងខ្ញុំបេះដូងបើសិនតែមានរូបភាពហើយដូងស្មានលោតទៅផុតអស់ហើយខ្ញុំកាន់តែក្បាលមីក្រូចិត្តដល់បេះដូងលោតនៅតែភ័យបងទប់ភ័យនឹងអត់បានខ្ញុំឲ្យថាមកសំដែងនៅលោកគ្រូចេះតែភ័យខ្លាចខុសផងហើយកណ្ណាគុណម្ចាស់គ្រប់អង្គព្រះអង្គគ្រូច្រើនផងចឹងទៅក៏នៅតែភ័យនៅតែមានមិនទាន់លើកណាថាឡើងលើក្រេនេះមកអត់ភ័យខ្ញុំឡើងចាដងនៅតែភ័យចឹងហើយខ្ញុំណាចូលរួមតាមសំគួរដល់ពេលវេលាសល់ពេលខ្លីសាច់ធរហ្នឹងនឹងថាខ្លីឬវែងតោះទៅសិនណាញាតិញោមណាណាចឹងគឺស្មារភាពចាប់ព្រឹកនៅឃើញរឿងមួយរឿងច្រូតកាត់សក្តីហ្នឹងទៅនិយាយពីការជ្រះថ្លានៅឃើញទេនៅឃើញរឿងហ្នឹងស្ដាប់ទៅនៅឃើញឪពុករបស់មត្តកុណលីហ្នឹងគាត់នៅឃើញទៅសួរព្រះថាមានដែរអ្នកដែលកាន់តែជ្រះថ្លាហើយតែកើតឋានសួគ៌ណាអតិនបបកព្រាមខ្ញុំទៅសួរព្រះរឿងណាខាងដើមចេះប៉ុណ្ណាខ្ញុំធ្លាប់ស្ដាប់ហើយកាលណាគុណចាស់គ្រប់អង្គក៏ធ្លាប់ស្ដាប់រឿងហ្នឹងច្រើនដែរហើយតែគាត់ថាបើនិយាយធម្មតាដូចជាបង្អែមលៀងមាត់ចុងក្រោយបងហ្នឹងហើយឲ្យបានញោមបានជាសាច់រឿងអីខ្លះទៅចឹងនៅក្នុងក្រុងសាវត្ថីហ្នឹងមានព្រាមម្នាក់ហ្នឹងឈ្មោះអតិនបបកៈដែលហៅថាអតិនបបកៈហ្នឹងឬហៅទៅតាមអ្វីដែលគាត់ប្រព្រឹត្តអ្វីដែលគាត់ធ្វើហ្នឹងគាត់អត់ដែលចេះបរិច្ចាគទានឲ្យអីទេអញ្ចឹងអាគាត់ដែលមិនធ្លាប់បានឲ្យអ្វីតាំងពីមុនមកហ្នឹងអញ្ចឹងបានគេហៅថាអតិនបបកៈព្រាមគាត់មានកូនប្រុសម្នាក់គាត់មានណាមានទ្រព្យសម្បត្តិមានមាសមានអីនឹកឃើញចង់ធ្វើគ្រឿងអភរណៈឲ្យកូនបើយកគេទៅជួលឲ្យគេធ្វើវាត្រូវអស់ថ្លៃឈ្នួលដូចញោមអ្នកពាក់មាសដឹងណាមាសមួយជីម៉ានមួយជីម៉ានយើងត្រូវគេធ្វើអញ្ចឹងម៉ូតគេត្រូវឲ្យថ្លៃឈ្នួលគេមែនទេញោមហ្នឹងហើយដល់ពេលអញ្ចឹងទៅនឹកឃើញអស់ថ្លៃឈ្នួលអត់ទេយកមកដំខ្លួនឯងដំឡើងដំចុះទៅកាត់រលីងអញ្ចឹងទៅយកមកពាក់ជាទំហូដូចយើងពាក់អញ្ជៀនជំនាន់មុនយើងពាក់អត់មានម៉ូតមានអីទេពាក់ឲ្យកូនអញ្ចឹងទៅហើយកូននឹងមិនយូរប្រហែលឈឺញោមអាយុវ័យវឌ្ឍនាការឡើងធំចម្រើនជំទង់ហើយឈឺព្រាមនឹងកំណាញ់ដល់អត់ហ៊ានមើលកូនណាអត់យកកូនទៅពេទ្យទេញាតិញោមមានកូនឈឺអញ្ចឹងទុកនៅផ្ទះយកទៅពេទ្យទៅពេទ្យហើយភ័យណាស់មែនទេញោមភ័យណាស់មានដូចបងថ្មអញ្ចឹងភ័យពីកូនគាត់តែកូនក្តៅខ្លួននឹងជូតទឹកញាក់ឡើងថាកូននឹងញាក់ដល់ពេលទីបំផុតមិនមែនកូនញាក់ដោយសារឈឺញាក់ដោយសារត្រជាក់ពេកអាកូនក្តៅបន្តិចបន្តួចជូតឯងជូតជូតឡើងជូតចុះកូនវាលងានឹងអាទឹកហ្នឹងណាដល់ពេលហ្នឹងហើយកូនអូនលងាចងាប់ហើយក៏ពិតមកពីជូតទឹកខ្លាំងពេកអាហ្នឹងភ័យពេកញោមដល់ពេលអតិនបបកៈហ្នឹងអត់ទេដល់ពេលហ្នឹងភរិយាប្រាប់ថាគួរតែឲ្យយកទៅពេទ្យអីប្តីហ្នឹងអត់ទេអត់យកទៅទេថាយើងការដែលមិនអស់ទ្រព្យដោយហេតុណាយើងធ្វើហេតុនោះមានថាមើលកូនហ្នឹងមើលប៉ុន្តែបើមើលហ្នឹងមែនតែមិនអស់ទ្រព្យទេអញ្ចឹងទៅគាត់ទៅសួរពេទ្យដើរទៅសួរគេលក្ខណៈថាសួរចោលសួរលេងអញ្ចឹងណាឧទាហរណ៍យ៉ាងស្ទឹងឈឺក្បាលគេប្រើថ្នាំអីណោះឈឺពោះគេប្រើថ្នាំអីណោះសួរគេអញ្ចឹងពេទ្យគេប្រាប់អញ្ចឹងទៅថាអូថ្នាំនេះថ្នាំនេះគាត់ក៏ទៅរកផ្សែផ្សំមកដាក់ឲ្យកូនឬឈើមើមឈើអីខ្លះទៅជំងឺហ្នឹងវាអត់ថមថយទេវាលប់លើសដើមកើតជំងឺលឿងខ្ញុំកាន់តែកើតឈឺលើសដើមដើរលេងរួចអីលេងរួចអត់មានគិតរកពេទ្យទៀតនឹកឃើញថាកូនឈឺនឹងខ្លាំងបើទុកក្នុងផ្ទះអ្នកផងទាំងពួងគេមិនមកសួរសុខទុក្ខហើយកូនមិនហើយគេមកដល់ក្នុងផ្ទះអញឃើញទ្របណែវាគិតដល់កំណត់ដល់ថ្នាក់ហ្នឹងបើទុកក្នុងផ្ទះគេមកឃើញទ្រព្យសម្បត្តិអញមកគេចង់បានទេអត់ទេអត់អាចចូលក្នុងផ្ទះបានទេយកមកដាក់ខាងក្រៅសម្រាប់ផ្ទះរិះហីញោមរិះដែរអត់រិះមែនណាអត់គិតភ័យខ្លាចតែកូនយកទៅពេទ្យគិតថាទៅក្នុងផ្ទះទៅគេមកសួរសុខទុក្ខឃើញទ្រព្យសម្បត្តិខ្លាចគេសុំខ្លាចអីចឹងទៅយកដាក់ខាងក្រៅនៅពេលហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រមាលមើលឧបនិស្ស័យនៃសត្វ ពេលព្រឹកឡើងព្រះអង្គទ្រង់ប្រមាលមើលមត្តកុណ្ឌលីនឹងបានចូលក្នុងសំណាញ់ញាណរបស់ព្រះអង្គព្រះអង្គទ្រង់ដឹងរឿងរ៉ាវទាំងអស់ថាព្រះអង្គនឹងយាងទៅនឹងនឹងប្រោសមត្តកុណ្ឌលីជាមួយនឹងរឿងរ៉ាវបន្តទៅខ្ញុំព្រះអង្គទ្រង់ប្រមាលទៅហើយក៏ព្រះអង្គទ្រង់យាងទៅព្រឹកបបញ្ហសម័យឡើងព្រះអង្គក៏យាងទៅពេលហ្នឹងមត្តកុណ្ឌលីបានដេកបែមុខទៅអញ្ចឹងអញ្ចឹងអត់បានឃើញព្រះអង្គទេព្រះអង្គទ្រង់នឹកថាអត់បានឃើញព្រះអង្គក៏ស្អែកឆាប់ប៉ុណ្ណឹងស្អីទៅមត្តកុណ្ឌលីឃើញពន្លឺហ្នឹងថាជាពន្លឺអ្វីក៏ប្រឹងប្រាស់ខ្លួនដើម្បីងាកមកញោមងាកមកទៅក៏ឃើញព្រះអង្គនឹកឃើញខ្លួនឯងអាស្រ័យបីតាអន្តពីលមិនដែលបានបរិច្ចាគទានស្ដាប់ធម៌ឬរក្សាសិលអីសោះហើយពេលហ្នឹងដៃជើងវាកម្រើកវាអស់មែនទេហើយចឹងកិច្ចដែលខ្លួនឯងគួរធ្វើបានគឺញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះព្រះពុទ្ធដែលជាអ្នកផ្ដាច់បងនៅកិលេសសន្សំបនិស្ស័យបុណ្យមកឃើញព្រះអង្គជ្រះថ្លាញោមពេលហ្នឹងព្រះអង្គទ្រង់ក៏បានដឹងថាមត្តកុណ្ឌលីបានមានចិត្តជ្រះថ្លាហើយក៏ព្រះអង្គទ្រង់យាងទៅគ្រាន់តែផុតកន្លងចក្ខុរបស់ព្រះអង្គភ្លាមមត្តកុណ្ឌលីក៏បានអីគេញោមស្លាប់ចុតិពេលហ្នឹងឯងព្រឹបទៅណាកាលណាគុណចាស់ទៅណាទៅទេវលោកឋានតាវតឹងទៅកើតក្នុងតាវតឹងដែលមានកម្ពស់30យោជន៍មានអប្សរ1000នាក់ហើយកាន់កម្ពស់របស់មត្តកុណ្ឌលី3គាវុតគ្រាន់តែភៀងគ្រឿងអភរណៈដែលពាក់ទៅលើមត្តកុណ្ឌលីហ្នឹងទម្ងន់60រទេះអស្ចារ្យទេញោមអស្ចារ្យតែមែនទេហ្នឹងញ៉ាំងចិត្តជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធឯឪពុកឯណេះកូនស្លាប់ហើយក៏ឲ្យគេដុតក្នុងព្រៃស្មោះសានមានកូនតែមួយយំកូនប្រុសតែមួយបពុកតាកូនទៅទីណាចេះយំដែរណោះមែនទេញោមចេះយំដែរស្ដាយអីយ៉ាងកាយតែឈឺមិនព្រមយកទៅមេទៅពេទ្យដល់ពេលកូនងាប់ទាំងឯងស្ដាយនៅពេលហ្នឹងមត្តកុណ្ឌលីចុះកើតជាឧបាបតិកកម្មដឹងព្រឹបខ្លួនឯងគាត់ពិចារណាថាខ្លួនឯងមកកើតទីនិសាអីថាញ៉ាំងចិត្តជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធដល់ពេលអញ្ចឹងទៅក៏នឹកដល់ឪពុកឃើញឪពុកនេះកំពុងតែយំនឹងទីព្រៃស្មោះសានកន្លែងដុតខ្លួនឯងហ្នឹងកំពុងតែយំរៀបរាប់ពេលហ្នឹងមកនឹងចង់មកដើម្បីកុំឲ្យឪពុកហ្នឹងអញ្ចឹងទៀតណាញោមក៏បាននិមិត្តខ្លួននិមិត្តចុះខ្លួនឯងជាទេវបុត្រមកនិមិត្តខ្លួនរៀងមុខមាត់អីគឺដូចមត្តកុណ្ឌលីដែលអាកាលដែលនៅជាមនុស្សហើយមកឈរយំដែរដល់ពេលអញ្ចឹងអាទិន្នពតបកៈហ្នឹងសួរថាតើអ្នកឯងយំហ្នឹងយំព្រោះអីអាត្មាចុតកាត់សក្តីរឿងរ៉ាវហ្នឹងណាយំសោកចង់បានអីពេលហ្នឹងប្រាប់ថាខ្ញុំនឹងឯងមានរត់ញោមមានរាជរត់ញោមរត់សម្រាប់យើងធម្មតាយើងបច្ចុប្បន្នឡានញោមមិនតែគាត់ថាសម័យពុទ្ធកាលហ្នឹងមានឡានអីយើងឥឡូវទេគាត់ថារត់នឹងឯងគឺមានហើយប៉ុន្តែចង់បានកង់ដល់ពេលអញ្ចឹងអាទិន្នពតបកៈឃើញដូចកូនខ្លួនឯងថាឥឡូវបើអ្នកឯងចង់បានកង់រត់ឥឡូវចង់បានធ្វើពីអីពីមាសពីប្រាក់ពីលោហៈចង់បានធ្វើពីអីក៏ដោយចង់ធ្វើឲ្យទាំងអស់មត្តកុណ្ឌលីគិតក្នុងចិត្តថាអង្កាលដែលអញឈឺអត់ព្រមយកទៅព្យាបាលទេហើយតាំងតែពេលឃើញអត្តភាពរូបរាងដូចអញ្ចេះមកចង់ឲ្យថាធ្វើកង់រត់ហ្នឹងពីមាសក៏ដោយពីប្រាក់ក៏ដោយព្រមធ្វើឲ្យទាំងអស់ថាអត់ទេចង់បានកង់រត់ធ្វើពីគេព្រះអាទិត្យនិងព្រះច័ន្ទថារត់ខ្លួនឯងនឹងអស្ចារ្យណាស់ទាល់តែយកព្រះអាទិត្យព្រះច័ន្ទនឹងមកធ្វើទៅផ្សំនឹងរត់របស់ខ្លួនឯងដល់ពេលអញ្ចឹងអាទិត្យមកប្រកាសថាអ្នកឯងឈួតទេអ្នកឯងអង្គុយយំដល់ងាប់ទេក៏វាមិនបានដែរវាមិនដែរអ្នកណាមកយំចង់បានព្រះអាទិត្យព្រះច័ន្ទមកធ្វើកង់រត់នោះដល់ពេលហ្នឹងមត្តកុណ្ឌលីសួរតបវិញថាអ្នកដែលយំរោគវត្ថុដែលប្រកបល្ងងខ្លៅឬអ្នកដែលយំរោគវត្ថុដែលមិនប្រកបនឹងល្ងងខ្លៅជាងព្រះអាទិត្យព្រះច័ន្ទមើលឃើញគោចរមែនទេញោមថ្ងៃឃើញព្រះអាទិត្យព្រះច័ន្ទទេបើមើលឃើញរបស់នឹងប្រកបហើយយំចង់បានហើយនឹងអ្នកមួយទៀតយំរោគរបស់មិនប្រកបដូចជាអ្នកដែលកំពុងយំ រកកូនដែលស្លាប់ទៅហើយមិនដឹងទៅទីណាអញ្ចឹងមួយហ្នឹងពីរហ្នឹងមួយយំចង់បានរបស់ដែលប្រកបនិងរបស់មួយណាល្ងងខ្លៅជាងពេលហ្នឹងអតិនមកភ្ញាក់គុណព្រើតថាអូខ្ញុំនេះល្ងងណាស់ដូចជាទារកដែលយំចង់បានប្រច័នទោះបីយំយ៉ាងណាក៏មិនបានដែរពេលហ្នឹងពោលអស់ចាដោយប្រការៈផ្សេងផ្សេងទៅហើយបានពោលសួរថាតើអ្នកឯងនឹងជានរណាជាទេវតាជាយៈជាបរិន្តតៈសកទេវរាជជាអ្នកណាហើយទៅមកពីទីណាជាកូនអ្នកណាធ្វើកម្មអ្វីពេលហ្នឹងបានប្រាប់ថាអ្នកកំពុងយំនៅទីដុតសាកសពហ្នឹងអាស្រ័យបុត្រណាបុត្រនោះឯងគឺជាខ្ញុំប្រាប់ថាខ្ញុំគឺជាមត្តកុណ្ឌលីនឹងឯងដែលអ្នកឯងកំពុងយំតែកើតជាទេវបុត្រថាតែកើតជាទេវបុត្រព្រោះអាស្រ័យកម្មដែលញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធអតិនវបកៈព្រាមគាត់ឲ្យលើកបែបហ្នឹងចិត្តជ្រះថ្លាព្រោះមានគាថាអីច្រើនបិតិកើតឡើងក៏បានសំដល់ព្រះពុទ្ធសារណៈពេលអញ្ចឹងទៅក៏មត្តកុណ្ឌលីឃើញឪពុករបស់ខ្លួនអញ្ចឹងហើយក៏ប្រាប់ថាបើអញ្ចឹងទ្រព្យរបស់បបិតានឹងមានអញ្ចឹងចូលបរិច្ចាគទ្រព្យធ្វើទានរក្សាសិលហើយដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកដល់នៅពធដល់ព្រះសង្ឃហើយចូលកាន់យកនៅសិក្ខាបទ5វាចាកការសម្លាប់សត្វវាចាកការកាត់យករបស់ដែលគេមិនបានឲ្យវាចាកការផឹកទឹកស្រវឹងវាចាកការពោលពាក្យកុហកនិងពេញចិត្តត្រេកអរតែនឹងភរិយារបស់ខ្លួនប្រាប់អញ្ចឹងអញ្ចឹងក៏អតិនវបកៈក៏បានពោលថានឹងព្រមទទួលតាមហើយក៏មនីមនីពេលហ្នឹងក៏មត្តកុណ្ឌលីក៏បាត់ព្រឹបទៅវិញទៅខ្លួនឯងនេះមកដល់ផ្ទះវិញមនីមនីប្រាប់ប្រពន្ធថាឲ្យជឿចាប់ចាត់ចែងសគ្រឿងសក្ការៈយើងនឹងនិមន្តសមណៈគោដមមកដើម្បីសួរនៅបញ្ហាពេលហ្នឹងទៅវត្តមនីមនីទៅវត្តទៅដល់អត់មានថ្វាយអង្គមមានសាពះអីទេទៅដល់គាត់ទៅឈោអីធម្មតាទៅទៅរតនាថាបពិតព្រះគោដមច្រើនខ្ញុំប្រកាសណាសូមរតនាព្រះសមណៈគោដមរួមនឹងភិក្ខុសង្ឃដើម្បីទទួលចង្ហាន់ថ្ងៃនេះអត់មានថ្វាយអង្គមអីទៅនឹងឆ្លើយដែរណាញោមដំបងមិនតាន់មិនតាន់បានយល់ដឹងអីប៉ុន្មានទេពេលហ្នឹងក៏ព្រះអង្គទ្រង់ទទួលឲ្យតណ្ហៃភាពពេលហ្នឹងក៏នីមនីមកវិញនឹងតែព្រះអង្គទទួលហើយក៏ចាត់ចែងនៅចង្ហាន់ពេលហ្នឹងបុគ្គលមហាជន2ចម្ពោះទី1បុគ្គលមិច្ឆាទិដ្ឋិទី2សមាទិដ្ឋិវាដូចយើងបច្ចុប្បន្នដែរតែមានរឿងអីកើតឡើងវាមានខាងនេះមានខាងនោះហើយមែនអត់គិតអញ្ចេះគិតអញ្ចេះអញ្ចេះអញ្ចឹងអញ្ចឹងមហាជនបុគ្គលជាមិច្ឆាទិដ្ឋិគឺថាយើងចាំមើលព្រាមនឹងនឹងទៅបៀតបៀនសមណៈគោដមដោយការសួរបញ្ហាគិតតែព្រាមនឹងសួរបញ្ហាទៅព្រះអង្គទៅព្រះអង្គមកឆ្លើយមិនរួចអីមិនរួចទេគិតទៅគិតខ្លួនឯងខ្ញុំពួកមិច្ឆាទិដ្ឋិហ្នឹងដល់ពេលបុគ្គលជាសមាធិគឺថាអូយើងថ្ងៃនេះនឹងបានដឹងនឹងបានឃើញនឹងបានស្ដាប់នឹងបានឃើញនៅពុទ្ធវិស័យនិងពុទ្ធលីលារបស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យណាស់បុគ្គលសមាធិមានយោនិសោមនស្ការៈគិតត្រូវនឹងបានដឹងបានឃើញពេលហ្នឹងក៏ព្រះអង្គទ្រង់ឆាន់ហើយហើយក៏ព្រាមនឹងឯងសួរថាបបិទ្ធប្រកោដល់ចម្រើនតើមានដែរទៅឬបុគ្គលដែលគាត់តែញ៉ាំងចិត្តឲ្យជ្រះថ្លាហើយបានតកើតក្នុងទេវលោកហើយព្រះអង្គទ្រង់ត្រាស់ថាមនាលព្រាមហេតុអ្វីបានជាអ្នកមកសួរតថាគតបើអ្នកបានដឹងអំពីមត្តកុណ្ឌលីហើយហើយកាត់កាត់ធ្វើដូចជាហ្នឹងពីពេលណាគេសួរគេសួរតពីពេលណាចុះរឿងអីក៏ព្រះអង្គដឹងហើយខ្លួនឯងធ្វើជាសួរព្រះអង្គណាតពីពេលណាចុះនៅពេលដែលអ្នកយំកន្ទក់កន្ទិញនៅទីដុតនៃសាកសពនោះមាននប់ម្នាក់ដែលផ្គងអញ្ជលីយំនោះព្រះអង្គពោលរៀបរាប់ទាំងអស់ហើយយើងគិតមើលបើមានអ្នកណាម្នាក់មិនដឹងរឿងទាំងអស់អញ្ចឹងជ្រះថ្លាទេញោមព្រះអង្គដឹងរឿងទាំងអស់ហើយមើលព្រាមហ្នឹងនៅពេលដែលនិយាយចរចាជាមួយនឹងមត្តកុណ្ឌលីមានតែប៉ុន្មានអ្នកមានតែ2នាក់គាត់ហើយដល់ពេលមកសួរព្រះអង្គព្រះអង្គទ្រង់រៀបរាប់ដំណើរទាំងអស់អញ្ចឹងព្រាមហ្នឹងជ្រះថ្លាក្រៃលែងតែមែនទែនព្រះអង្គទ្រង់ប្រទានថាមិនមែនមិនអាចថាដោយរយដោយប៉ុនដោយសែនទេអាចរាប់ប្រមាណថាអ្នកដែលជ្រះថ្លាកណ្ដាញ៉ាំកណ្ដាជ្រះថ្លាហើយតែកើតនឹងទេវលោកមិនអាចរាប់ចំនួនបានថាមានប៉ុណ្ណេះប៉ុណ្ណេះណាអញ្ចឹងព្រាមនឹងជ្រះថ្លាអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងនៅក្នុងយមកវៈកណាគុំចាស់ក៏ព្រះអង្គអ្នកសិក្សាបាលីក៏បានធ្លាប់ប្រែកម្ពីញោមធ្លាប់រៀនក៏ធ្លាប់បានដឹងហើយក្នុងយមកវៈ គាថាទី2ណោះបន្ទាប់ពីចក្របាលមកគាថាទី2បងទ្រង់ប្រកាសនៅពធទេសនាតនុសន្ធិបងប្រកាសនៅគាថាថាយ៉ាងម៉េចមโนពពាំងកមាធម្មាមโนសេដ្ឋាមโนមេយាមនសាចេប្រសន្នេនៈភាសតិវាករោតិវាតតោនំសុខមនវេតិឆាយាវៈអនុបាយិនីថាធរទាំងឡាយឯងមានចិត្តជាប្រធានមានចិត្តជាធំសម្រាប់អំពីចិត្តបើបកលមានចិត្តជ្រះថ្លាហើយនេះប្រសិននេះធ្វើក្តីពោលក្តីនៅសុចរិតព្រោះសុចរិតនឹងឯងសុខសុខរមែងជាប់តាមអនវេតិរមែងជាប់តាមនៅបកលហ្នឹងដូចជាស្រមោលអន្ទោលតាមប្រានជាប់នៅពធទេសនាព្រះអង្គប្រកាសហ្នឹងញ៉ាំងសត្វ84000មានមត្តកុណលីនិងអតិនពពកព្រាមជាដើមបានដល់នៅអរិយផលទាំងឡាយមានសោតាបតិផលជាដើមអនុមោទនីនឹងគឺសំដែងខ្លីៗមិនបានអធិប្បាយគេថាអីវែងឆ្ងាយទេកូនពៅពេលវេលាកាន់តែសិចស៊ីឡើងខ្ញុំខ្លីខ្ញុំពេលវេលាសិចស៊ីគឺពេលវេលាខ្លីបងហ្នឹងហើយអញ្ចឹងប្រមាណប៉ុណ្ណឹងចោះសូមប្រគេនបុណ្យនិងជូនបុណ្យដល់ញាតិញោមពុទ្ធបរិស័ទប្រសើរគ្នាកណ្ដាលគុណចាស់គ្រប់ព្រះអង្គសូមបានចំណែកបុណ្យគ្រប់យ៉ាងទីបំផុតសូមបានជាឧបនិស្ស័យនៃការរួចចាត់ទុកកំបីអាខានឡើយអនុមោទនីសាធុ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 អរគុណអឺលោកម្ចាស់និងលោកគ្រូធម្មចាគ្រប់អង្គ